បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទវិលមកជួបសារថ្មីទៀតហើយបាទតម្រុយបុណ្យលាភបាទអញ្ចឹងឃើញថាមុននឹងចុងចូលថ្ងៃថ្មីយើងទៅមើលថ្ងៃចាស់សិនបាទអញ្ចឹងម៉ោង4កន្លះម៉ោង4:45នាទីឆ្នោតយួនមីងុកបាទអញ្ចឹងខ្ញុំឲ្យពីរលេខឲ្យ28 78 32ហើយអញ្ចឹងឃើញថាអាពីរលេខយើងចូលប៉ុស្តិ៍ A បាទ28គុណ82ហើយយើងទៅមើល3លេខទៅមើល3លេខខ្ញុំឲ្យ289 689និង789បាទអញ្ចឹងឃើញថាយើងចូលបានមួយគ្រាប់ដែរសម្រាប់ម៉ោង4កន្លះយើងចូលបាន289គុណជាងប៉ុស្តិ៍ A ដូចគ្នា289អានោះហើយ298វាគុណមកចូលហ្នឹងហើយសម្រាប់លេខអូសអញ្ចឹងលេខអូសយើងចូលបានអូស20ហ្នឹងអូស20ចូលបាន22 22ហើយអូស40អត់មានចូលទេបាទសម្រាប់ម៉ោង4ហ្នឹងបាទបន្ទាប់ពីយើងទៅមើលតម្រុយថ្ងៃចាស់ម៉ោង4កន្លះហើយយើងទៅមើលម៉ោង6ម្ដងបាទចឹងគឺថាម៉ោង6មកឲ្យពីរលេខទៅមើលពីរលេខសិនបាទចាពីរលេខយើងយើងដូចអត់មានអីចូលទេថាពីរលេខចូលបាន32 23គុណត្រឡប់ចូលត្រឡប់ហើយ28វាចេញ29ហើយ78អត់មានទេអញ្ចឹងវាបានលេខត្រង់3លេខហ្នឹងពីរលេខហ្នឹងមកគ្រាប់មក32 23បាទតោះយើងលេងទៅមើល3លេខជាម្ដងបាទ3លេខយើងយើងស៊ីមួយលេខមួយលេខ082អឺមក190មក918គេថាវាចូលស៊ីមួយលេខមួយលេខហើយលេខអូហ្នឹងបានចូលអូ20ចូលអូ20 29 23ចឹងតម្រុយថ្ងៃចាស់យើងមានតែប៉ុណ្្នឹងបាទបាទបងប្អូនអរគ្នាបាទតើឥឡូវយើងចូលតម្រុយថ្ងៃថ្មីបាទថ្ងៃទី19ខែ8 2026បាទចឹងអាពីរលេខយើងខ្ញុំឲ្យ65 01 31បាទហើយអា3លេខយើងខ្ញុំឲ្យ865 3 10គុត6 631បាទហើយលេខអូសយើងគឺយើងអូស30អូស0បាទជូនពរបងប្អូនអរគ្នាហេងហេងអរគ្នាបាទហើយបងប្អូនសម្រាប់ថ្ងៃទី18មានចូលខ្លះបាទជួយ comment ប្រាប់ admin អ្នកមួយបាទដើម្បីឲ្យ admin មានកម្លាំងចិត្តធ្វើតម្រុយបន្តបាទឃើញថាតម្រុយ admin មួយថ្ងៃចូលរហូតដល់3លេខដល់2លេខបាទអញ្ចឹង admin សូមចិត្តបងប្អូនអរមីនទាំងអស់គ្នាបាទចូលមើលហើយកុំភ្លេចជួយ subscribe channel admin ផងបាទបុណ្យលាភតម្រុយឆ្នោតទៅបាទហើយបើសិនជាចង់ឧបត្ថម្ភថ្លៃអ៊ីនធឺណិតថ្លៃអីឲ្យ admin អីអាច scan QR code ខាងក្រោយវីដេអូបានបាទជូនពរហេងហេងទាំងអស់គ្នាអ៊ំពូមីងបាទ។